យើងនឹងមានពពួក leveler វេអងបាទ bulldozer tractor អីរុញដីដឹកដីអីយើងនឹងចេញទៅទៀតបាទហ្នឹងហើយចាំរយៈមុនគឺខ្ញុំខានអស់5ខែដោយសារយើងអត់មានឡានធំលេងទេតែថ្ងៃនេះយើងមានឡានធំលេងហើយក្បាលវេអងចាំរយៈដែរគេលួចបាត់ហើយយើងនៅតែកតុយទេតែកតុយចាំមើលយកដាក់ម្ដងជាមួយហ៊ីមដែរអាខ្នាតធំរបស់យើងនេះនេះកូនចៅនេះលេងអត់ smooth ទេហើយកូនចៅក៏អស់ហើយមេលេងមានកូនចៅលេងអាមួយរយៈនេះរៀងធ្លាក់ឡានតូចបាទមេទៅគ្រប់គ្រងមេឡើងទៅបុកប្រមាញ់ជាមួយឡានធំដែលខ្ញុំនៅតែថតចែកជូនបាទនៅមេខ្លះគាត់នៅមើលទស្សនាអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងចេះតែមានការថត review ខ្លះបាទធ្វើកង់ធ្វើបូមធ្វើកតាំងបាញ់ឆ្នាំអីចឹងទៅថ្ងៃណាមានកូនចៅនេះប្រើឲ្យលេងអញ្ចឹងនេះប្រើលេងអានេះអិចការទុយទុយទិញស្រាប់ទេអត់បានទិញអា20000 30000បានអានោះធំកាយដាក់នេះកើតបើសម្រាប់អា10000នេះគឺកាយដាក់អត់ដល់ទេបាទវាពិបាកកាយណាមើលបាក់កាយមែនតើនេះច្រើនចឹងនេះយើងឲ្យអានេះសម្រាប់កាងហ៊ីនដាយមុនមុនអានេះកាងហ៊ីនដាយធំហើយអានេះអាណាងតអាណាងតអាខៀវនេះនោះអា K77 របស់យើងអាណាងទ្រង់តវានេះអានេះក៏មានទ្រង់តដែរនេះទ្រង់តវាអញ្ចឹងឡានសិតតែធ្វើទ្រង់តឲ្យទៅយកអស់នេះងាប់អស់ហើយមែននេះកាច់ទៅខុយល្អកាច់កាច់បាក់ខុយល្អតែម្ដងតែវាយូរអញ្ចឹងគឺកាច់បាក់នេះក៏ទុយអាណាងក្បាំងផុកពីក្រោយមានច្រើនណាស់នេះក៏មានកាងនេះកាងមុខនោះមានអានេះមួយទៀតតែគេនេះមិត្តភាពយូរអង្វែង Facebook ឲ្យ team កម្ពុជាមិត្តភាពយូរអង្វែង Facebook នេះអានេះកាងនេះធ្លាប់ដាក់នៅអាណាទេស្អាតស្អាតតែមើលមុនមានច្រើនណាស់មើលមើលអើយឥឡូវយើងមានតិចតិចទេបាទវាបាត់ខ្លះ។